ខ្ញុំប្រត់មុំទាំងរួងអូនទៅខាងក្នុងក្នុងខែរូបបងបានប្រព្រឹត្តខំជាតិនិងមានកម្មសូមបើសំដងសូមជាក្រោយចងជួបគ្នាសាឈ្មោះរួងជាគូស្នេហ៍